ខ្ញុំសូមជម្រាបសួរបងប្អូនអ្នកនេះជួបវីដេអូមួយទៀតដែលនៅក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញបងប្អូនទាក់ទងទៅនឹងចំណេះដឹងមួយដែលមានសំណួរសួរខ្ញុំថាតើយើងអាចធ្វើការផ្លាស់ប្ដូរនៅ background color នៅក្នុងកម្មវិធី Word ហើយពេលដែលយើង print គឺចង់បាន color ដែលយើង print ហ្នឹងបានដែរឬទេបាទនៅក្នុងសំណួរនេះគឺខ្ញុំសូមបង្ហាញបងប្អូនថាប្រសិនជាក្នុងការ print របស់យើងយើងមានជាកត្តាអូខេជាកត្តាសម្រាប់ print ហើយគឺកត្តាពណ៌សម្រាប់ print ហើយគឺគ្រាន់តែ print វាពីលើឬសូមក៏មិនតែប្រសិនយើង print តាមរយៈការកំណត់ពណ៌ background ឬកត្តាហើយយើងយកទៅ print គឺវាចំណាយទឹកថ្នាំច្រើនក៏មិនតែនៅវីដេអូនេះគ្រាន់តែខ្ញុំចង់បង្ហាញបងប្អូនថាយើងអាចធ្វើបានប្រសិនជាពេញចិត្តពណ៌ណាហើយយើង print ទៅគឺបានតាមតម្រូវការរបស់យើងតែប៉ុណ្ណោះអូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីការកំណត់នៅ background ឲ្យពណ៌ហើយយើងគឺអាច print បានតាមពណ៌អ្វីដែលយើងចង់បានអូខេជាដំបូងគឺបងប្អូនចូលមកកាន់កន្លែងមួយដែលយើងតថាឌីសាអូខេហើយឌីសានេះវាមិនខុសគ្នាប្រមាណទេនៅលើក្រុមហ៊ុនសិនទាំងអស់ទាំងអស់ដែលយើងឃើញកន្លែងមួយដែលមានថា page color អូខេពេលយើងដល់ page color ហើយបងប្អូនគ្រាន់តែធ្វើការចុចឬ color ណាមួយដែលយើងចង់បានអូខេមកនេះបាទយើង scroll មកហើយយើងពណ៌ color បែបនេះអញ្ចឹងខាងនេះគឺខ្ញុំធ្វើតេស្តបងប្អូនខ្ញុំសេថាប្រជាជនកម្ពុជាអេដើម្បីអូខេបាទសំទុបបាទឧទាហរណ៍ខ្ញុំមកដាក់ខ្ញុំដាក់វានេះចំកណ្ដាលហើយនៅក្នុងនេះនៅពេលដែលបងប្អូនកំណត់ពណ៌ហើយយើងត្រូវធ្វើការកំណត់អីគេយើងត្រូវធ្វើការកំណត់នៅ font អក្សរថ្មីឲ្យពេលយើង print មកបាទអូខេនេះខ្ញុំដាក់អក្សរឆ្លាតសោះចុះអូខេឧទាហរណ៍យើងដាក់ពណ៌បែបហ្នឹងនៅពេលដែលយើង print យើង print វាមើលតែពណ៌ហ្នឹងជាមួយវា C ជាមួយអ្វីដែលយើងចង់បានបងប្អូនឃើញពេលដែលយើង print ទៅវាឃើញ background ពណ៌សតែតែយើងទៅ background ហ្នឹងពណ៌អ្វីដែលយើងចង់បានបើតែខ្ញុំអានេះបើសិនជាយើងឧទាហរណ៍យើងដាក់សពណ៌ក្រហមចាស់ print ជាមួយនេះគឺយើងចង់ background វាពណ៌ឲ្យខ្ញុំដូរពណ៌ color ណាដែលវាធ្វើឲ្យបងប្អូនយកសំទុបអូខេដែលវាចាញ់យកថាខ្ញុំយកពណ៌នេះកាលខ្ញុំយកពណ៌នេះខ្ញុំអាចយកពណ៌សអញ្ចឹងមកអូខេខ្ញុំយកពណ៌សនៅសនេះបាទជាងធំមិនបើសិនយើងដោផ្ទៃ background ពណ៌ហ្នឹងពីធំឲ្យអក្សរហ្នឹងមើលទៅវាដិតអានេះក៏ខ្ញុំបង្ហាញឲ្យបងប្អូនធ្វើទេបន្ទាប់មកដើម្បីអាច print នៅ background បងប្អូនចូល file ហើយយើងចូល option អូខេចូល file ហើយមកហើយយើងចូល option អូខេចូល option ហើយបងប្អូនយកពាក្យថា displayអញ្ចឹង display បងប្អូនមើលមក Chrome នេះវាដាក់ថា print background color and image បាទជាមួយនឹង background color image គ្រិចវាមកចុច OK មកពេលដែលខ្ញុំចូល file ហើយខ្ញុំចូល print គឺវានឹងចេញទាំង background ទាំងអីមកវាបាទអញ្ចឹងបើសិនជាយើងដូរ background នេះពេលដែលយើង print វាចេញមកក៏វាចេញនឹង color background ដែលយើងចង់បានដែរប៉ុន្តែយើងដាក់ធ្វើម៉េច color ហ្នឹងវាឲ្យងាយស្រួល print មកបាទបាត់អក្សរយើងឆ្នៃអក្សរនេះទៀតពេកខ្ញុំចូល file ហើយខ្ញុំចូល option ហើយខ្ញុំចូលនេះសំដៅហ្នឹងយើងគ្រិចវាថាយើងចូល print យកតែម្ដងចាំមកវិញអញ្ចឹងយើង print ដោយ background color អញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតដើម្បីឲ្យដោយ background color ពួកចូល file ចូល option ហើយចូល display វិញចូល display ហើយយើងគ្រិចពាក្យថា print background color and image អូខេបន្ទាប់មកយើងគ្រិចលើវាចុច OK មកគឺជាការចូលបាទនៅក្នុងវីដេអូនេះគឺខ្ញុំសូមបញ្ជាក់បន្តិចជាមួយគ្នានៅវីដេអូក្រោយទៀតបាទសូមជម្រាបលា